នៅពេលដែលមានដំណើរកំសាន្តមកកាន់ខេត្តបាត់ដំបងអ្វីដែលមិនអាចរំលងបាននោះគឺភ្ញៀវទេសចរតែងតែទៅជិះឡូរីកំសាន្តចំពោះការជិះឡូរីនោះផងដែរនៅក្នុងខេត្តបាត់ដំបងគឺមានពីរជម្រើសសម្រាប់ឲ្យភ្ញៀវជ្រើសរើសទី1នោះគឺឡូរីជើងភ្នំបាណន់ដែលភ្ញៀវអាចគយគន់នៅសម្រាប់ទេសភាពតាមជើងភ្នំបាណន់សួនកាជម្រើសនឹងការរៀបចំយ៉ាងសម្បូរបែបបង្កើតបានជា background ស្អាតស្អាតដែលតម្លៃសម្បត្តិក្នុងការជិះឡូរីគឺមាន17,000 រៀលបូករួមជាមួយនឹងការចូលថតរូបនៅក្នុងសួនចម្រុះផងដែរទី2គឺឡូរីអូដំបងដែលជាឡូរីចាស់ប្រិមិត្តអាចជិះឡូរីនៅលើផ្លូវរថភ្លើងផ្ទាល់តែម្ដងគយគន់ទេសភាពវាលស្រែវាលស្រូវភូមិឋានអ្នកស្រុកហើយក៏អាចជិះបន្តមកឆ្លងស្ទឹងសង្កែគយគន់ទេសភាពតាមដងស្ទឹងនិងថតរូបលេងនៅលើស្ពានរថភ្លើងវត្តកណ្ដឹងផងដែរចំពោះតម្លៃក្នុងការជិះឡូរីគឺម្នាក់10,000រៀលប្រសិនបើគ្នាចាប់ពី4អ្នកឡើងលើតែបើសិនជាក្នុងករណីភ្ញៀវ3អ្នកចុះក្រោមគឺត្រូវគិតក្នុងមួយជើងតម្លៃ40,000រៀលចំពោះប្រិមិត្តតើធ្លាប់បានមកជិះឡូរីទាំងពីរកន្លែងហើយឬនៅអ្នកដែលមិនទាន់បាន follow page ជួយ follow page ឲ្យ admin ម្នាក់មួយផងនៅវីដេអូក្រោយ admin នឹងបង្ហាញពីផ្លូវធ្វើដំណើរទៅកាន់ឡូរីចាស់អូដំបង